Hi សួស្តី friend friend ថ្ងៃនេះតនេចង់និយាយលេងមួយ friend friend ហ្នឹងណាថ្ងៃនេះ slow ប្រហែលជា3ម៉ោងហើយធ្វើបានម្ហូបពី3មុខហើយចាឥឡូវនេះគឺខ្ញុំញ៉ាំ breakfast ផឹកមិញច្រើនហើយប៉ុន្តែឥឡូវនេះ from the afternoon ពេលរសៀលហ្នឹងញ៉ាំទឹកសណ្ដែកចាទឹកសណ្ដែកហើយចង់និយាយលេងមួយ friend friend និយាយពីរឿង story នាងខ្ញុំអញ្ចឹងណាចង់និយាយថាចេះរឿងពិតរបស់នាងខ្ញុំអញ្ចឹងព្រោះអីតាំងពីកើតធំដឹងក្តីមកនេះជួននៅខ្លះ friend អត់ទាន់ដឹងថាខ្ញុំជានរណាអញ្ចឹងទៅនាងខ្ញុំចូលចិត្តថាធ្វើអំពើល្អចែកទានដូចថាមិនកំណាញ់អញ្ចឹងហើយធ្វើអំពើល្អជុំវិញខ្លួនអញ្ចឹងដូចនាងខ្ញុំធ្វើការកន្លែងណាក៏ដោយមិនថាសាសយួនសាសខ្មែរអីទេគឺថាពួកគាត់តែងតែស្រឡាញ់នាងខ្ញុំចូលចិត្តចាហ្នឹងហើយស្រឡាញ់ខ្លាំងជាទីបំផុតស្រឡាញ់ខ្លាំងទៀតហ្មងចាដូចជាឥឡូវអត់និយាយរឿងសាសយួនណាយួននឹងវាស្រឡាញ់ផ្កាប់មុខហើយដែលយើងស្អប់យួនមិនតែយួនស្រឡាញ់យើងផ្លងផ្កាប់មុខអញ្ចឹងគាត់ថាខ្ញុំអត់ពិសោធន៍ជាងការខ្ញុំអឺខ្លាចភ្លេចអីចឹងដែលយើងឈប់ធ្វើការមួយគ្នាអញ្ចឹងផ្លាច់ខ្លាចឈ្មោះភ្លេចឈ្មោះអ្នកដែលធ្លាប់សាងល្អជាមួយគ្នាអញ្ចឹងណាចាឧទាហរណ៍ថាឥឡូវនេះខ្ញុំនិយាយចាប់ពីដីនេះអាចខ្ញុំចាំបានណាដូចនេះខ្ញុំធ្វើនៅប្រទេសស្តាអញ្ចឹងអើមែនទេទៅរ៉កអាណាប៉ូលីសយ៉ាអាណាប៉ូលីសអញ្ចឹងទៅខ្ញុំធ្វើហាងកញ្ចក់កន្លែងហ្នឹងគឺជាមួយអឺអឺអាណាជាមួយបងស្រីមួយគាត់ឈ្មោះសោភាចាធ្វើមកគាត់គាត់ស្រឡាញ់ថ្នាក់ថ្នមមហូបឲ្យញ៉ាំទៅធ្វើការអត់ដល់កន្លែងធ្វើការមិនដែលធ្វើមហូបទៅគាត់អត់ឲ្យធ្វើទៅទេគឺគាត់ធ្វើមកញ៉ាំឲ្យញ៉ាំអញ្ចឹងហ្មងចាហ្នឹងបងនឹងចេភាចាហ្នឹងនៅអាណាប៉ូលីសចាបន្ទាប់ហើយខ្ញុំធ្វើការនៅធ្វើការនៅគេហៅស្អីគេទេភ្លេចបាត់ណារ៉កវាអញ្ចឹងអីភ្លេចបាត់ណាធ្វើការជាមួយនឹងអាឡាប់ឈ្មោះអាឡាប់អញ្ចឹងណាចាអូនឡាប់អញ្ចឹងណាចាប៉ុន្តែគឺអត់រែងគឺខ្ញុំភ្លេចទេអញ្ចឹងបានខ្ញុំថាខ្ញុំធ្វើជាវីដេអូជាឯកសារអញ្ចឹងកាខ្ញុំភ្លេចអញ្ចឹងណាហ្នឹងហើយឈ្មោះអូនឡាប់និងឈ្មោះអាឡាប់ឡាប់អញ្ចឹងធ្វើមកគាត់បាននិយាយគ្នានិយាយគ្នាលេងជជែកគ្នាលេង